កាន់យកធ្ងន់ច្រើនច្រើនយូរដល់ហើយបាទណាគេកាន់ទួយបាទមែនទួយទួយទៅណាហើយនឹងទួយយើងអែមិនដល់កើតទេវិញយេទួយមិនដល់កើតចុះមិនយកទួយណាមកកើតលុលេងអូនេះបងងៃទួយណាទួយមិនឃើញអូនេះនេះនេះខ្វាយទួយនោះទួយមកដល់មែននោះនោះនោះអីអើតែមកបិអុយក្លែងមកអុយផ្សេងហ្នឹងទៅមកលឿនមកជុំនេះលឿនជិះដល់ទៅវិញអង្ការទៀតតោះកាមេរ៉ាឲ្យត្រៀមទួជុំនេះថតលើមកតោះកាមេរ៉ាបាយអើយមែនយកតែជើងមកផ្លិចយកកាមេរ៉ាមកបាត់ហ្នឹងយកជើងមកពីគេផ្លិចយកកាមេរ៉ាមកបាទចុះយើងងងៃនេះយើងអូនឹងកាមេរ៉ានេះបាទយកមកបាយថតវានេះមានអានេះមួយថតអាយើងថត behind យកឲ្យថតសិនមែនវើទៅយកមិញជ្រុលនេះផ្លិចយកកាមេរ៉ាថតបាទដឹងបច្ចេកនេះគេធំអត់ហើយថតបានតែគ្នាទៅតោះតាមដល់ហើយចុះចុះ sound ធៀបឲ្យ sound បាទបងមកបាននេះនេះនេះ sound អូ sound ធៀបមកញ៉ាបែខ្ញុំផ្លិចយកប៊ូមកឲ្យមានតែ sound ស្ដាប់នេះឥឡូវបាយថតចុះឥឡូវមានមានបោះទូរស័ព្ទទេទូរស័ព្ទទូរស័ព្ទមិនដាក់សំថតកាត់អីកាត់កាត់ទៅស្អាតមកកាត់ស្អាតអឺអឺបច្ចេកនេះដល់កោបងអញ្ចឹងភ្លើងភ្លើងបាទបងភ្លើងនេះផ្លេចបាត់ហើយបានតែជើងផ្លេចយកពូលមកមិនទេយូរមិញដាក់ជ្រុលបាត់អីទេមេនេះខ្ញុំនឹងមានទូរស័ព្ទមួយដែរបើកភ្លើងទូរស័ព្ទដល់កោបងបច្ចេកលើកនេះយកគេធំមែនតើច្រើនណាស់អីមួយមួយសិតអញ្ចឹងអដល់ហើយមួយមួយមែនមួយមួយអើឡើយតាមណាស់តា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 ចារទៅអីសរណាមេរោណាមេរោសន្លប់បាត់ហើយមើលអើយទួស្អីអាសន្លប់បាត់ហើយមេរោសន្លប់ហ្នឹងហើយតែខ្ញុំអត់អីខ្ញុំមានពិធីខ្ញុំមានពិធីអូម្នាក់អើម្នាក់ម្នាក់ម្នាក់តោះតោះលេលេលេបែរទៅទៅមេមេយើថេថេថេទៀតហើយមេសេតេមកតែយើងលឺលឺគេចូលសានគេទៅមេសេតេមកអឺទៅបានបានបានទៅទៅចាប់ដល់សាយទៀតមួយបែកអស់សិនបងប្អូនចូលទៅទៅអាចនឹងពូនេះបងនេះគាត់តែក្នុងក្នុងហើយរំលោភខ្ញុំទៅរត់ទៅតាមទៅរត់ទៀតអីនេះនេះអាបែចាំបលោះអត់អស់ហើយនឹងលោកបានណាចាំលោកពីតវៃវៃអើចាំទេអីទៀតណាបើថតអីយើងមិនថតមកនេះហៅរត់ទៀតមិនវៃមកអត់អើមកទៅទីរំដល់មក2ទេប្រពន្ធអញមិនដឹងណាស់ណាស់ណាស់លោកវៃគាត់មានកំដាប់ខ្ញុំតែហៅមកអើប្រកាសយើងហៅណា